ស្រីដួងតារាវលៈដែលបានទទួលមរណភាពដោយសារតែជំងឺមហារីកហើយកូនរបស់អ្នកស្រីក៏បានអំពាវនាវដល់សិល្បករទាំងអស់មេត្តាចូលរួមទាំងអស់គ្នាអ្នកស្រីនិតសុភ័ក្រហៅដួងតារាវលៈគឺបានបន្សល់ទុកនៅស្នាដៃភាពយន្តប្រហែលជា60រឿងមុនពេលដែលដារារូបនេះបានទទួលមរណភាពដោយសារជំងឺមហារីកស្បូនកាលពីវេលាម៉ោង2រសៀលនៅថ្ងៃទី29ខែឧសភាឆ្នាំ2015នៅក្នុងអាយុ48ឆ្នាំ កូនស្រីរបស់អ្នកគ្រូដួងតារាវលៈបានបញ្ជាក់ថាក្រោយពីការវះកាត់ដុំសាច់នៅក្នុងមាត់ស្បូនបានមួយរយៈអ្នកស្រីគឺបានត្រឡប់មកបម្រើការងារសិល្បៈធម្មតាបានរយៈពេលចំនួន2ខែប៉ុន្តែដល់ខែទី3គាត់បានធ្លាក់ខ្លួនឈឺម្ដងទៀតដោយសារតែជំងឺមហារីករបស់អ្នកស្រីគឺបានប៉ះពាល់ដល់ពោះវៀនទៀតហើយនៅក្នុងនោះគឺដល់ថ្នាក់ហើមឈឺទាំងសងខាងមិនអាចទៅណាបានទៀតផង តាមការព្យាករណ៍គឺអ្នកស្រីអាចរស់បានត្រឹម6ខែប៉ុន្តែអ្នកស្រីមិនអាចទ្រាំបានតទៅទៀតឡើយក៏លាចាកលោកពីទស្សនិកជនក្នុងគ្រួសារកញ្ញាឈាវវ៉ាន់សិកាបាននិយាយថាសពរបស់ម្ដាយនាងគឺបានបូជាកាលពីព្រឹកថ្ងៃទី30ខែឧសភាឆ្នាំ2015ហើយពិធីបុណ្យសពទាំង7ថ្ងៃនឹងធ្វើនៅថ្ងៃទី3ខែមិថុនាឆ្នាំ2015នៅគេហដ្ឋានផ្ទាល់ ដែលមានទីតាំងនៅក្បែរផ្សារហេងលីជាមួយគ្នានេះគឺកូនរបស់អ្នកគ្រូបានអំពាវនាវដល់អ្នកសិល្បៈដែលរាប់អាននឹងស្គាល់តារារូបនេះសូមមេត្តាចូលរួមបុណ្យសព7ថ្ងៃផង